ជំរាបសួរពុកម៉ែបងប្អូនអមពូមីងគ្រប់25ខេត្តក្រុងរីករាយស្វាគមន៍មកកាន់ Channel ខ្ញុំបាទសាវរីលក់រថយន្តសាជាថ្មីម្ដងទៀតហើយពុកម៉ែបងប្អូនបាទសម្រាប់ថ្ងៃនេះខ្ញុំបាទសាវរីមានរថយន្តថ្មីមួយគ្រឿងទើបនឹងរៀបចំហើយថ្មីថ្មីក្តៅក្តៅណាពុកម៉ែបងប្អូនណាបាទឥឡូវមកថតបង្ហាញចែកជូនពុកម៉ែបងប្អូនបាទទស្សនាតែម្ដងទៅសម្រាប់រថយន្តដែលនៅខាងមុខខ្ញុំបាទនេះបាទ Mazda BT 50ឆ្នាំផលិត2018ជាប្រភេទម៉ាស៊ីន3.2ម៉ាស៊ីនធំ អូតូកាពីតាប៉ុង2ជាប្រភេទរថយន្តមួយទឹកស្លាកលេខបាទមួយទឹកខ្លាញ់គោផងដែរភ្នំពេញ 2AV 8567សម្រាប់ពុកម៉ែបងប្អូនគ្រប់25ខេត្តក្រុងទាំងអស់ដែលកំពុងតែមានបំណងស្វែងរករថយន្តចង់បានរថយន្ត pick up យកទៅប្រើប្រាស់លក្ខណៈគ្រួសារបាទមិនថាយកទៅដឹកទេបងប្អូនងាកមកមើលមួយគ្រឿងនេះមកធានាថារថយន្តស្អាតធានាថារថយន្តបាទអត់បុកអត់ប៉ះជូនពុកម៉ែបងប្អូនឥឡូវតោះពុកម៉ែបងប្អូន យើងរីករាយទស្សនាទាំងអស់គ្នាបាទទៅមើលនៅឯតាឡានមកជុំជាមួយខ្ញុំបាទផងដែរពុកម៉ែបងប្អូនបាទសម្រាប់ពាក់ព័ន្ធនឹងទឹកថ្នាំវិញផងដែរគឺនៅស្អាតលះមកជុំពុកម៉ែបងប្អូនណាបាទហើយរថយន្តនេះគឺយើងបានធ្វើការរៀបចំហើយបាទរួចស្រេចបាច់អស់ហើយអញ្ចឹងបងប្អូនដឹងថាយកទៅគឺប្រើតែម្ដងពាក់ព័ន្ធនឹងសបកកង់យ៉ាននេះគឺថ្មីទាំង4គ្រាប់ណាពុកម៉ែបងប្អូនណាបាទហើយផ្នែកបាទ ផ្នែកម៉ាស៊ីនផ្នែកជើងក្រោមផ្នែកប្រអប់លេខនេះគឺយើងមានការធានាឲ្យបងប្អូនរយៈពេល1ខែពេញហើយពាក់ព័ន្ធនឹងទឹកថ្នាំគឺនៅស្អាតលះមួយជុំបាទផ្នែកខាងក្រោមផ្នែកបាកផ្នែកអីគឺអត់មានឡានពុកច្រេះឲ្យបងប្អូនទេណាបាទហើយរថយន្តមួយគ្រឿងនេះបងប្អូនយកទៅចំណេញបាទមានក្លុបក្រោយហើយស្រេចណាបងប្អូនណាបាទគឺមានក្លុបក្រោយហើយស្រេចបាទហើយបើយើងមើលពីផ្នែកបាទផ្នែកបាទផ្នែកត្រង់ខាងក្រោយ បាទសាច់អញ្ចាំងឯងគឺនៅស្អាតនៅភ្លឹងណាបងប្អូនណាបាទអត់មានស្នាមបាក់ស្នាមបែកស្នាមប្រេះស្នាមសឹកបាទកន្លែងណាទេហើយបើនិយាយពីភ្លីនេះបងប្អូនបាទគឺនៅស៊ីនណាបងប្អូនណាបាទអត់មានបាទឡានដឹកឡានអីបើឡានដឹកគឺអានេះគឺវាលក្ខណៈរៀងប្រេះរហែកណាបងប្អូនណាបាទរៀងប្រេះរហែកអញ្ចឹងវារៀងធ្ងន់ធ្ងរដែរប៉ុន្តែសម្រាប់រថយន្តមួយគ្រឿងនេះបាទកាយ៉ៅគឺនៅស្អាតភ្លឹងអាមិនមែនជាឡានដឹកឡានអីទេគឺរថយន្តប្រើលក្ខណៈគ្រួសារតែម្ដងណាពុកម៉ែបងប្អូនណាបាទ បាទស្អាតណាស់ពុកម៉ែបងប្អូនបាទហើយបើយើងវិបាតខាងក្រោមវិញគឺខ្ចីហ៎បងប្អូនណាបាទអត់មានឡានតន់ធ្វើបាតធ្វើអីទេបាទបាតគឺនៅសំណុំស៊ីនទាំងអស់ពុកម៉ែបងប្អូនណាបាទបាតគឺនៅសំណុំស៊ីនតែម្ដងបាទផ្នែកម៉ូតូឡានមកជុំឡានទាំងអស់ហ្នឹងគឺបាទជារថយន្តស្អាតណាពុកម៉ែបងប្អូនណាបាទអត់មានបុកប៉ះបាទឲ្យពុកម៉ែបងប្អូនទេណាបាទសម្រាប់ឡានស្ទើរបាទឡានបុកប៉ះឡានខូចកាយ៉ៅឬក៏ឡានបន្លំឯកសារបាទអត់មានបាទលក់ជូនឲ្យពុកម៉ែបងប្អូនទេបាទខ្ញុំបាទលក់តែឡានស្អាតស្អាតទេណាពុកម៉ែបងប្អូនណាបាទបាទបន្ទាប់ពីយើងមើលបាទរូបរាងឯតាឡានមកជុំនៅផ្នែកខាងក្រៅរួចហើយឥឡូវយើងទៅមើលផ្នែកខាងក្នុងវិញម្ដងណាពុកម៉ែបងប្អូនណាបាទ បាទបងប្អូនសម្រាប់ផ្នែកខាងក្នុងឥឡូវយើងមកមើលទាំងអស់គ្នាបាទតើវាមានកន្លែងណាបាក់វាមានកន្លែងណាបែកបាទនេះបងប្អូនបាទកន្លែងប្រើម៉ាស៊ីនត្រជាក់អីគឺបាទគឺនៅស្អាតតាបឡូខាងលើអត់មានបាក់បែកកន្លែងណាទេបងប្អូនបាទនេះបាទខីបញ្ជាបាទអីផ្សេងផ្សេងគឺដំណើរការសពគ្រប់ទាំងអស់ហើយសម្រាប់រថយន្តនេះជាប្រភេទប៉ុង2ណាបងប្អូនណាបាទនេះបាទបាទនេះជាប្រភេទប៉ុង2អញ្ចឹងសម្រាប់ប៉ុង2និងប៉ុង1បាទកាលណាតែអត់មានណាសម្រាប់សេរីមូលអាហ្នឹងគឺមានរថយន្តគឺជាប្រភេទប៉ុង1ណាបងប្អូនណាបាទអញ្ចឹងបងប្អូនធ្វើចំណាំកន្លែងហ្នឹងមួយបាទហើយសម្រាប់ស្បែកពុកវិញគឺនៅស្អាតនៅភ្លឹងបាទអត់មានបាទអត់មានស្នាមប្រេះរហែកកន្លែងណាទេបងប្អូនណាបាទគឺនៅខ្ចីទាំងអស់ពុកម៉ែបងប្អូនបាទស្បែកចកោនេះគឺនៅស្អាតភ្លឹងទាំងអស់បាទនេះសាច់អញ្ចាំងទ្វារបាទសាច់អញ្ចាំងទ្វារគឺនៅខ្ចីបាទហើយកលុកកលៀតបាទផ្នែកខ្ចៅខ្យងនេះបាទគឺនៅស្អាតនៅសំណុំទាំងអស់បាទអត់តន់មានស្នាមបាទស្នាមដោះស្នាមដូរទេបងប្អូនណាបាទនេះមើលភ្លីមកបាទគឺនៅភ្លឹងអញ្ចឹងណាបងប្អូនណាបាទហើយពាក់ព័ន្ធនឹងផ្នែកកាយ៉ៅម៉ូតូឡានទាំងអស់បើសិនជាមានការបាត់បង់ការខូចការខាតការធ្វើកន្លែងណាមួយបងប្អូនបាទខ្ញុំបានអត់លក់ឲ្យបងប្អូនទេណាបាទលក់តែរថយន្តស្អាតៗលក់ដោយកិត្តិយសលក់ដោយទំនួលខុសត្រូវណាពុកម៉ែបងប្អូនបាទនេះបងប្អូនសាច់ជាងបាទសាច់ជាងទ្វារហើយស្បែកពូកខាងក្រោយបាទគឺនៅថ្មីនៅខ្ចីអញ្ចឹងបងប្អូនណាបាទនេះបាទហើយផ្នែកឡាប៉ុងខាងលើវិញក៏អត់មានស្នាមបាទ សឹករិចរិលស្នាមប្រឡាក់ស្នាមអីទេណាបងប្អូនណាបាទអញ្ចឹងសម្រាប់រថយន្តមួយគ្រឿងនេះគឺគាត់ប្រើលក្ខណៈគ្រួសារបាទមិនមែនប្រើដឹកប្រើអីទេបាទគឺគាត់ប្រើលក្ខណៈគ្រួសារតែម្ដងណាពុកម៉ែបងប្អូនណាបាទហើយបងប្អូនដែលយកទៅបាទយកមួយគ្រឿងគឺទៅប្រើគឺដឹងថាបាទត្រូវចិត្តពុកម៉ែបងប្អូនតែម្ដងហើយបាទរថយន្តស្អាតណាពុកម៉ែបងប្អូនណាបាទរថយន្តស្អាតផ្នែកខាងមុខបំពាក់ទៅដោយ7គុជ7កាងបាទរួចមកកាផ្លេអេសតែម្ដងណាពុកម៉ែបងប្អូនណាបាទមានកាមេរ៉ាមកក្រោយហើយស្លាច់អស់ហើយឥឡូវយើងមកមើលផ្នែកខាងតកង់បាទយើងមកមើលផ្នែកខាងតកង់បាទសម្រាប់ផ្នែកខាងតកង់បាទស្បែកអីគឺនៅស្អាតបាទនេះបាទចកោតអីគឺនៅស្អាតក្លឹងតែម្ដងហើយតម្លៃហ្នឹងគឺក្រោម30000ទេពុកម៉ែបងប្អូនណាបាទក្រោម30000ទេបាទហើយសម្រាប់តម្លៃបាទនេះបងប្អូនឥឡូវយើងមកប្រាប់តម្លៃបាទជូនពុកម៉ែបងប្អូនតែម្ដងទៅសម្រាប់រថយន្តមួយគ្រឿងនេះបាទ BT 50ឆ្នាំផលិត2018ជាប្រភេទបាទប៉ុង2ម៉ាស៊ីនធំបាទសម្រាប់តម្លៃបាទ28000ពុកម៉ែបងប្អូនណាបាទ28000បងប្អូនអាចមកមើលជាក់ស្ដែងបានចរចាជាក់ស្ដែងបាទចង់វាយដូរក៏បានចង់បងរំលោះក៏បានគ្រប់25ខែក្រុងសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងព័ត៌មានលម្អិតបាទអាច chat សួរបានអាចតាក់ទងសួរបានបាទខ្ញុំបាទផ្ទាល់និងលេខដៃខ្ញុំបាទផ្ទាល់បាទអរគុណច្រើនពុកម៉ែបងប្អូន។